ហើយសម្រាប់ទ្វារម៉ូទ័រគឺកលឹះវាគឺកន្លែងហ្នឹងខាសម៉ូទ័រហើយសម្រាប់អូលៀតខាងម៉ូទ័រនេះគឺយើងយក4ហ៊ុនពីព្រោះដោយសារតែយើងយក4ហ៊ុនហ្នឹងដោយសារអីដោយសារតែជាធម្មតាຂະຫນាតទ្វារយើងគឺវាស់មកຂະຫນាតពេញប៉ុណ្ណឹងហើយលួចខាងកំហ៊ុនលួច3ហ៊ុនដើម្បីមានសើនៅក្នុងក្អូរ៉ៃដើម្បីរត់ទ្វារហ្នឹងណាប៉ុន្តែសម្រាប់យើងយកកម្លៀត4ហ៊ុននេះគឺយកនេះដោយសារនេះទ្វារវាឡើងមកវាស្របទៅតាមហ្នឹងតាមអាមីយ៉ុងហ្នឹងអញ្ចឹងករណីដែលយក4ហ៊ុនហ្នឹងគឺនេះកុំឲ្យអាអាអាសាច់ទ្វារដែលរត់តាមនេះបើយើងយកមកណាវានេះវាវាឡើងមកវាប៉ះមីយ៉ុងអញ្ចឹងយើងត្រូវយកកម្លៀតប៉ុណ្ណឹងដើម្បីឡើងមកឲ្យស្របជាមួយនឹងមីយ៉ុងម៉ូទ័រអានេះវាជាចំណេះដឹងមួយដែរសម្រាប់ជាងជាងអញ្ចឹងក្បួនវាគឺអញ្ចឹងបើយើងមិនយកអញ្ចឹងទេគឺថាឡើងមកណែបើយើងអែបអែបអឺឥឡូវខ្ញុំធ្វើការបញ្យល់តិចបើយើងមិនយកអញ្ចឹងទេគឺយើងយកមកបើសាច់រៃនេះអែបខាងនេះវាទឹះទឹះតាំងអានេះហើយស្លឹកវាឡើងមកណែស្របជាមួយនឹងមីញ៉ុងហ្នឹងណាថាម៉ូទ័រអញ្ចឹងត្រូវយកអញ្ចឹងដើម្បីឲ្យវាឡើងមកចេះឡើងមកស្របអញ្ចឹងពីព្រោះអានេះកន្លែងប្រតាក់អឺដុំដុំអឺទី114កន្លែងញ៉ាំវាអញ្ចឹងវាឡើងមកគឺវាឡើងស្លឹកស្របតាមហ្នឹងអញ្ចឹងគឺវាអត់មានទឹះតាក់អីទេសម្រាប់ការយកនេះគឺយកតែខាងម៉ូទ័រទេកម្លៀត4ហ៊ុនហ្នឹង4ហ៊ុនក៏បាន3ហ៊ុនក៏បានដែរអាខាងកម្លៀតម៉ូទ័រហ្នឹងអញ្ចឹងយើងវាស់សាច់ពេញបុកចូលក្នុងសសរទេអាខាងនោះក៏បុកចូលដែរហើយយើងដក4ហ៊ុនចេញដោយសារយើងយកកម្លៀតហ្នឹងហើយដល់ពេលយើងប្រាប់ຂະຫນាតពេញដែលយើងដក4ហ៊ុនហ្នឹងគឺខាងក្រុមហ៊ុនកាត់មកគឺគាត់គិតដកអាសាច់នេះខ្លួនឯងអញ្ចឹងយើងមិនបាច់ចាំគិតអីទេគឺដកតែកម្លៀត space យើងហ្នឹងទេតែសម្រាប់ទ្វារម៉ូទ័របើទ្វារទាញដៃយើងចាក់មិនបាច់ចាំលួចលាក់អីទេវាស្តង់ដាវាគឺវាមានចាំបាច់ដាក់បើអីដូចទ្វារម៉ូទ័រទេហើយសម្រាប់ទ្វារម៉ូទ័រគឺកលឹះវាគឺកន្លែងហ្នឹងនេះឥឡូវពងផ្សារថាសហើយហើយដាក់ក្នុងមួយឈុតដែរ